ថ្ងៃហ្នឹងហិញខ្លីតិចហើយអ៊ំពូមេងម៉ាក់ខ្ញុំមកធ្វើបាយក្តាំងញ៉ាំម្ដងមុនដំបូងម៉ាក់ខ្ញុំចំហុយអង្គដំណើបសិននិយាយទៅម៉ាក់ខ្ញុំធ្វើ1គីឡូតែចំហុយម្ដងកន្លះគីឡូកន្លះគីឡូទេអ៊ំពូមេងឥឡូវបាយដំណើបម៉ាក់ខ្ញុំឆ្អិនហើយធ្វើការសកត់ពុំឥឡូវម៉ាក់ខ្ញុំធ្វើការយកបាយដំណើបនឹងមកដាក់ក្នុងពុំណាអ៊ំពូមេងនេះពីតអ៊ំពូមេងជួយលងមូមូតែម្ដងឥឡូវម៉ាក់ខ្ញុំយកវាទៅដាក់លើសំណាញ់ដើម្បីយកទៅហាអ៊ំពូមេងធ្វើម៉ាក់ខ្ញុំធ្វើវាម្ដងមួយម្ដងមួយឥឡូវបានច្រើនខ្លាំងមែនតើហើយអ៊ំពូមេងអើយធ្វើការហាលមកឥឡូវមកធ្វើទឹកសដាក់ជាមួយនឹងម្ទេសហើយនិងផ្កាច័ន្ទហើយទៅមកលាងចូលគ្នារួចហើយដាក់ទឹកចូលអ៊ំពូមេងកូរវាទៅមកហើយថែមជាមួយនឹងអំបិលទឹកត្រីនិងស្ករសខ្ញុំដាក់វាហើយកូរទៅមកអញ្ចឹងណាអ៊ំពូមីងគាត់ទៅមើលក៏ដឹងថាហឹរឆ្ងាញ់ប៉ុណ្ណាដែរអ៊ំពូមីងអើយហើយឥឡូវម៉ាក់ខ្ញុំចាក់ខ្លាញ់ដើម្បីបំពងជាមួយនឹងបាយក្តាំងម៉ាក់ខ្ញុំគ្រាន់តែដាក់ភ្លាមប៉ោងភ្លាមដាក់ភ្លាមប៉ោងភ្លាមតែម្ដងនេះអ៊ំពូមីងនិយាយទៅគឺថាគ្រាន់តែអ៊ំពូមីងមើលក៏ដឹងថាស្រួយប៉ុណ្ណាដែរឥឡូវម៉ាក់ខ្ញុំយកបាយក្តាំងដែលបានបំពងហើយយកមកលាបទឹកសឲ្យវាក្រហមឆ្អិនឆ្អៅស្អាតតែម្ដងនេះអ៊ំពូមីងដាក់ជាមួយនឹងសាច់ផាប់ពីលើប្រទេសបន្ទប់ទៀតមកប៉ុណ្ណឹងហើយអ៊ំពូមីងមើលទៅគឺថាតំណងមែនតើហើយឡើងស្រួយខ្ញប់ហ្មងណា។